បាទសូមសួស្ដីលោកលោកស្រីពុកម៉ែបងប្អូនប្រិយមិត្តអោកគ្នាសូមតាមដានជាមួយនៅព័ត៌មាន Channel RMU របស់ជាថ្ងៃនេះនឹងធ្វើការលេចចោលនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាឯកឧត្តមប៉ិចស្រស់បានលើកឡើងបែបនេះក្រោយកាកកតាសពផនត្រូវជន់ប្រសិរីមួយក្រុមបានប្រួតវាយបាទពុកម៉ែបងប្អូនប្រិយមិត្តអោកគ្នាសូមបាទជួយចុច Subscribe ម្នាក់មួយ Subscribe ពីជឿនិងរុករកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានបាទថ្មីថ្មីជាបន្តបន្ត Tiếp ប្រចាំថ្ងៃ សូមរិះគន់ស្នាប់ជាមួយខ្ញុំបាទដូចតទៅនេះព្រមិទ្ធបានទទួលជ្រាបរួចមកហើយការប្រយុទ្ធថ្ងៃទី16ខែមិថុនាឆ្នាំ2022នៅចំណុចហាងផកស៊ីមួយកន្លែងថាត់តាមបណ្ដោយផ្លូវព្រះសុធិរុសង្កាត់តុន lê បាត់ស័កខណ្ឌចំការម៉ូនមានករណីហង្សាមួយបានកាត់ឡើងដល់កកដាសុផន់ហៅកូនកណ្ដោតតូចត្រូវបានជន់ ប្រុសស្រីមួយក្រុមបានប្រត់គ្នាវាយនិងស្បែកជើងបណ្ដាលឲ្យរងរបួសចំណៃក្បាលនិងផ្ទៃមុខជុំវិញរឿងរ៉ាវខាងលើឯកឧត្តមប្រេចស្រោះក៏បានមានការលើកឡើងថាវាមិនមែនជារឿងជាទេប៉ុន្តែវាជារឿងអយុត្តិធម៌សង្គមនិងយុត្តិធម៌ជនរងគ្រោះ ក្រៅពីប្អូនកក្តាសព្វファンត្រូវបានមនុស្សមួយក្រុមប្រត់វាលើប្អូនឃើញថាមានមនុស្សមួយចំនួនសាទរឬសាច់ចំអកឲ្យប្អូនប៉ុន្តែសូមអ្នកទាំងអស់នោះគិតម្ដងទៀតថាតើតឹងវើខ្លួនកំពុងតាគ្រប់ត្រមានអង្ពើខាងសាសង្គមឬគ្រប់ត្រក្រុមមនុស្សប្រព្រឹត្តអង្ពើខុសច្បាប់ បុរតគ្រប់រូបគឺមានសិទ្ធស្មាគ្នាចំពោះមុខច្បាប់ដូច្នេះហេតុអ្វីត្រុកឬអើងប្អូនកក្តាសព្វភ័ណ្ឌប្អូនជាមនុស្សរស់ក្រោមច្បាប់ដូចគ្នាជាមួយយើងដែរចោះហេតុអ្វីបានជាប្អូនមិនអាចតតួបានការគំទាពីច្បាប់តច្បាប់ការពីឬអើងមនុស្សឬ អ្នកអនុវត្តច្បាប់ឬអើងមនុស្សករណីនេះបសម្បត្តិកិច្ចមិនស្រាវជ្រាវចាប់ជន់ដៃដល់មកផ្ដន់ទាតូតាមច្បាប់នោះទេគឺនឹងធ្វើឲ្យជន់ទុនខ ساوي ដល់តីទៀតអស់សង្ឃឹមក្នុងការទៅបានការពៀកពីច្បាប់ដោយសិតសម្ទួតដោយស្មារតីមិនខានឡើយបាទព្រះម៉ែ រូមគ្នាប្រឆាំងអង្គើហ ংস ាខ no សង្គមបងប្អូនម៉ែបងប្អូនប្រិយមិត្តអោកគ្នាបាទគឺតេតងចំណួយនាកាកដាសោភ័ណ្ឌត្រូវបានមនុស្សមួយក្រុមប្រួតគ្នាវាយនោះតែពេលនេះក៏មានឯឥដ៉ោមពេជ្រស្រោបបានធ្វើការលើកឡើងផងដែរបាទទីចំណុចចប់នៃព័ត៌មាននេះរកកំហុសខុសឆ្គងទាំង lain ឬក៏មានពាក្យបាក់ឬលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះកុសុមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលាបាទ